មិនដឹងទេជ្រះបងប្អូននេះក្រហមបែបណាប៉ុណ្ណាអេកត្រាវ៉អាចជំរះស្នាមប្រឡាក់បានគ្រប់ប្រភេទមិនថាអាចកូនងាមិនថាអាចគោមិនថាគូតឆ្នាំងមិនថាដល់ធ្លាក់លឺលូធ្លាក់លូចេះជ្រែងនេះចាក់ដូចខ្ជិលសម ផ្ទះចាក់ក៏ចាក់តិចតិចក៏អត់ស្ប៊ូ អាពុកបងប្អូនស្ប៊ូខ្ញុំប្រើតែមិនຕ້ອງស្លាបព្រាទេអាចជំរះស្នាមប្រឡាក់ព្រីពីពីប្រភេទគូតឆ្នាំងនិងអាចកូនងា ហើយ នេះវ៉ា